ខ្ញុំកណ្ដាលសូមក្រាបថ្វាយបង្គំព្រះករុណាសូមជម្រាបនិងគោរពបាទដល់ប្រិមិត្តទូទាំងអ្នកជនបាទជាទីស្រឡាញ់រាប់អានដែលតែងតែតាមដានគ្រប់គ្រងនិងកាត់ខ្សែឬក៏ការធ្វើនៅព័ត៌មានពិតឥតលំអៀងហើយនិយាយការពិតមិននិយាយការពារដើម្បីជាការចូលរួមចំណែកការពារគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជានេះយើងបាទ កាលពីម្សិលមិញថ្ងៃទី12វិលាមម៉ោងបាទ12ប្រហែលជា15នាទីក្នុងថ្ងៃទី13ខែ7ឆ្នាំ2024បាទខ្ញុំប្រកាសថាខ្ញុំបាទបានទទួលលិខិតចំនួន3ច្បាប់បាទពីបាទមេធាវីតំណាងដោយអាណត្តិបាទរបស់ក្រុមហ៊ុនបាទអន្តា Cambodia Investment Consulting បាទលោកក្នុងនោះគឺមានឈ្មោះលីមិថូណាបាទដែលជាអ្នកតំណាងធ្វើលិខិតបាទប្រកុលសិទ្ធបាទជូនដោយមេធាវីតំណាងបាទគឺលោកមេធាវីភុំប៊ុនឆេនបាទដែលមានអាស័យដ្ឋានបាទនៅភូមិថ្មីសង្កាត់ជ្រៀវក្រុងសៀមរាបប្រជាធិបតេយ្យកម្ពុជាបាទ លិខិតទាំង3ច្បាប់នោះគឺថាទី1គឺលិខិតបាទប្រកុលសិទ្ធតំណាងបាទអាណត្តិបាទបាទដូចខ្ញុំបានជម្រាបជូនមិញហ្នឹងគឺបាទដែលមានហត្ថលេខាត្រានិងស្នាមមេដៃលេខមិថុនាបាទជាសម័យខ្លួនក្នុងការពិនិត្យបន្ទាក់ទៅមេធាវីបាទភូមិប៊ុនឆេនបាទហើយលិខិតទី2គឺជាលិខិតបង្គាប់បញ្ជាបាទដល់អង្គភាពយើងឲ្យត្រូវបញ្ចប់ បាទបញ្ចប់ការផ្សាយព័ត៌មានមិនពិតបាទប៉ុន្តែក្នុងនោះបើព័ត៌មាននោះពិតគឺនៅតែផ្សាយបាទបាទអានេះជារឿងពិតបាទទី3ទី3គឺថាលិខិតបាទក៏លិខិតបង្គាប់ឬបញ្ជាដែរគឺតម្រូវឲ្យយើងនេះគឺថាផ្សាយព័ត៌មានបំភ្លឺឡើងវិញបាទព្រមទាំងកែតម្រូវនៅព័ត៌មានផ្សេងៗដែលផ្សាយបានផ្សាយកាលពីថ្ងៃទី3បាទខែកក្កដាកន្លងទៅបាទ យ៉ាងណាក៏ដោយក្នុងនាមសាព័ត៌មានយើងខ្ញុំស្វាគមន៍ហើយត្រេកអរចំពោះការសហការពីសំណាក់បាទស្ថាប័នពាក់ព័ន្ធឬក៏អ្នកពាក់ព័ន្ធទាំងឡាយទូយ៉ាងដូចជាបាទលោកស្រីបាទលីមិថុនាបាទតំណាងឲ្យក្រុមហ៊ុនអានតាកម្ពុជា Investment Consulting ឯកជាដើមនេះដែលលោកបានសហការជាមួយយើងខ្ញុំដោយផ្ដល់លិខិត បាទឲ្យយើងបំភ្លឺប៉ុន្តែបាទយើងមិនដឹងថាបំភ្លឺយ៉ាងម៉េចឲ្យវាត្រូវជាការពិតឲ្យត្រូវការពិតនោះទេបាទព្រោះយើងបានទទួលតែលិខិតយើងអត់មានឯកសារអត់មានភស្តុតាងបាទអត់មានអ្វីជាប់មកជាមួយនឹងលិខិតនោះទេបាទជាទូទៅកន្លងមកប្រសិនបើមានបាទក្រុមហ៊ុនឬក៏ស្ថាប័នឬក៏អ្នកពាក់ព័ន្ធទាំងឡាយ បាទដែលតម្រូវឲ្យយើងបំភ្លឺហើយនឹងផ្សាយព័ត៌មានកែតម្រូវបាទគេតែងតែភ្ជាប់មកជាមួយនឹងវត្ថុតាងសាក្សីបាទឬក៏អ្វីផ្សេងទៀតដើម្បីបញ្ជាក់ថាអ្វីដែលយើងផ្សាយព័ត៌មានកន្លងទៅនេះបាទមិនមែនជាការពិតនោះទេបាទមិនមែនជាការពិតនោះទេគឺយើងផ្សាយទាំងបំភ្លឺទាំងបំភ្លៃនេះបាទអ្វីដែលយើងធ្លាប់ទទួលបានកន្លងមកប៉ុន្តែបាទលិខិតរបស់លោកមេធាវីទាំងពីរច្បាប់នេះ បាទដែលសុខសង្កេតមានលក្ខណៈជាអ្នកបង្គាប់បញ្ជាបាទឬក៏មានលក្ខណៈបាទដាក់កំណត់ដាក់កំហិតឲ្យយើងខ្ញុំតែម្ដងបាទដើម្បីធ្វើការបកស្រាយដោយភ្ជាប់មកមកនិយាយពីមនុស្សវិញគឺថាមកដល់ខ្លួនទៅទេដោយមិនពាក់អាវបាទអានេះជារបៀបធ្វើការរបស់អ្នកច្បាប់របស់មេធាវីក៏មិនដឹងឬក៏របៀបធ្វើការឲ្យលិខិតបំភ្លឺតំណាងដោយ តំណាងបាទអាណត្តិឲ្យកូនក្តីរបស់ខ្លួនតែទៅធ្វើអញ្ចឹងក៏មិនដឹងអានេះជាវិជាជីវៈរបស់គាត់ក៏មិនដឹងអីក៏គាត់មិនដឹងតែបើសិនជាអ្នកសារព័ត៌មានយើងយើងផ្សាយអត់មានឯកសារអត់មានភស្តុតាងគេថាយើងផ្សាយមិនពិតបាទយើងផ្សាយបំភ្លឺយើងផ្សាយបំភ្លៃយើងផ្សាយក្នុងបំណងយុះយងបំបែកបំបាក់ឬក៏អីជាដើមបាទយើងយកអីជាដើមប៉ុន្តែបើមេធាវីវិញគាត់ផ្សាយគាត់ផ្សាយលិខិតគម្រាមឲ្យយើងផ្សាយមិនឲ្យយើងផ្សាយ
យើងបញ្ឈប់ការផ្សាយឲ្យយើងបំភ្លឺបាទគាត់សឹកទៅប្រើពាក្យគម្រាមប្រើពាក្យកំណត់ប្រើពាក្យបញ្ជាហើយគាត់អត់មានផ្ញើឯកសារឬក៏វត្ថុតាមពាក់ព័ន្ធមកឲ្យយើងនោះទេបាទអញ្ចឹងទេប្រសិនបើយើងមានភស្តុតាងមានសាក្សីបាទមានឯកសារបញ្ជាក់ពីអ្វីដែលយើងធ្លាប់ផ្សាយកន្លងមកគឺយើងមិនខុសទេបាទនេះសូមជំរាបទៅអ្នកច្បាប់ទាំងឡាយឥឡូវនេះខ្ញុំបកកានសូមអានសូមអនុញ្ញាតអានបាទសូមអនុញ្ញាតអាននៅលិខិតទាំងពីរច្បាប់នេះទាំងស្រុងដូចតទៅបាទខាងបច្ចេកទេសរៀបចំរូបភាពលិខិតនឹងចាស់ហ្នឹងហើយទាំងទី1ខ្ញុំបកកានខ្ញុំសូមអនុញ្ញាតអានលិខិតបាទទី1មុនបាទបាទព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រការិយាល័យមេធាវីនិពន្ធបាទនិពន្ធបាទ Law Office បាទបាទ Logo ខាងស្ដាំបាទមេធាវីភុំប៊ុនឆេនជាសមាជិកនៃគណៈមេធាវីព្រះរាជាណាចក្រកម្ពុជាអត្តលេខ739និងជាមេធាវីតំណាងដោយអាណត្តិឲ្យក្រុមហ៊ុន Anta Cambodia Investment Consulting អេកាជំរាបមកលោកសែនសរឿនអាចារ្យវង្សកញ្ចក់អាចារ្យសរឿនជាអគ្គនាយកសាព័ត៌មានស្លឹករឹត HD បាទវង្សកញ្ចក់ស្លឹករឹត HD ជាឡាតាំងកម្មវត្ថុត្រូវផ្សាយព័ត៌មានបំភ្លឺឡើងវិញព្រមទាំងកែតម្រូវនៅការផ្សាយព័ត៌មានកាលពីថ្ងៃទី3ខែកក្កដាឆ្នាំ2024នៅកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024ក្នុងរយៈពេល2ថ្ងៃដែលគិតចាប់ពីថ្ងៃទទួលលិខិតនេះខណ្ឌយើងកាត់ខ្សែព័ត៌មានកាលពីថ្ងៃទី3ខែកក្កដាឆ្នាំ2024ខណ្ឌត្រេមួយទៀតកាត់ខ្សែព័ត៌មានកាលពីថ្ងៃទី12ខែកក្កដា2024ខណ្ឌបាទត្រេមួយទៀតកិច្ចសន្យាស្ដីពីការមកការសាងសង់អគារចុះថ្ងៃទី23ខែសីហាឆ្នាំ2023ខណ្ឌត្រេទី4កិច្ចសន្យាស្ដីពីការទទួលនៅការដឹកគោកាស៊ីណូដឹកគោអាគារកាស៊ីណូចុះថ្ងៃទី10ខែមករា2024ខណ្ឌត្រេទី5លិខិតប្រកាសតំណែងដោយអាណត្តិចុះថ្ងៃទី15ខែកក្កដាឆ្នាំ2024ខណ្ឌតាមកម្មតបតាមកម្មធុរបញ្ញោគលើខ្ញុំជាមេធាវីតំណែងដោយអាណត្តិឲ្យក្រុមហ៊ុន Anta Cambodia Investment Consulting Eka សូមជម្រាបមកលោកសែនសរឿនវង្សកញ្ចក់អាចារ្យសរឿនជៀបថាក្រុមហ៊ុន Anta Cambodia Investment Consulting Eka បានធ្វើការទូទាត់លុយលើកចុងក្រោយចំនួន3លើកឲ្យក្រុមហ៊ុន BOO Construction រួចរាល់ហើយដោយបានទទួលទាត់ដោយខាងក្រោមទី1បាទលេខ1មិនទី1ទេសំដៅលេខ1នៅថ្ងៃទី10ខែមករាឆ្នាំ2024ក្រុមហ៊ុន Anta Cambodia Investment Consulting Eka បានទូទាត់លុយចំនួន26,980ដុល្លារទឹកប្រាក់នេះជាទឹកប្រាក់ដែលទូទាត់សម្រាប់កិច្ចសន្យាស្ដីពីការមកការសាងសង់អគារចុះថ្ងៃទី23ខែសីហាឆ្នាំ2023លេខ2នៅថ្ងៃទី2ខែឧសភាឆ្នាំ2024ក្រុមហ៊ុន Anta Cambodia Investment Consulting Eka បានទូទាត់លុយចំនួន36,894ដុល្លារតាមរយៈទឹកប្រាក់នេះបាទក្នុងវងកញ្ចក់ទឹកប្រាក់នេះជាទឹកប្រាក់ដែលទូទាត់សម្រាប់កិច្ចសន្យាស្ដីពីការទទួលនៅការសាងសង់អគារចុះថ្ងៃទី23ខែសីហាឆ្នាំ2023លេខ3នៅថ្ងៃទី30ខែឧសភាឆ្នាំ2024ក្រុមហ៊ុន Anta Cambodia Investment Consulting Eka បានទូទាត់លុយបន្ថែមទៀតចំនួន36,994ដុល្លារដោយសរុបទាំង3លើកមានចំនួន100,000បាទមានសរុបចំនួន100,768ដុល្លារទៅទៅវិញក្រុមហ៊ុន Bio Construction មិនបានអនុវត្តខ្លឹមសារនៃកិច្ចសន្យានេះទេជាក់ស្ដែងផ្អែកតាមកិច្ចសន្យាស្ដីពីការមកការសាងសង់អគារចុះថ្ងៃទី23ខែសីហាឆ្នាំ2023ក្រុមហ៊ុន BOO Construction ត្រូវសាងសង់ឲ្យរួចរាល់ជាស្ថាបករក្នុងរយៈពេល5ខែគិតចាប់ពីថ្ងៃចុះកិច្ចសន្យានិងផ្អែកតាមកិច្ចសន្យាស្ដីពីការទទួលនៅការដេគ័រ
បាទអាគារកាស៊ីណូចុះថ្ងៃទី10ខែមករាឆ្នាំ2024ក្រុមហ៊ុន New Construction ត្រូវសាងសង់ឲ្យរួចរាល់ជាស្ថាពររយៈពេល45ថ្ងៃគិតចាប់ពីថ្ងៃចុះកិច្ចសន្យាក៏ប៉ុន្តែរហូតដល់ពេលនេះការងារសាងសង់នៅធ្វើបន្តរួចរាល់នៅឡើយទេការចុះផ្សាយព័ត៌មានតាមរយៈគេហទំព័រឈ្មោះស្លឹករឹត HD ស្លឹករឹត HD ពួកកញ្ចក់ជាការផ្សព្វផ្សាយព័ត៌មានមិនពិតដែលខ្លឹមសារគឺប្រឆាំងពីការពិតទាំងស្រុងម្យ៉ាងវិញទៀតបើផ្អែកតាមមាត្រា6នៃកិច្ចសន្យាស្ដីពីគទួលបើកការសាងសង់អគារចុះថ្ងៃទី23ខែកញ្ញាអភ័យហាឆ្នាំ2023នៃកិច្ចសន្យាស្ដីពីការទទួលបើកការដេកូកាស៊ីណូបាទចុះថ្ងៃទី10ខែមករាឆ្នាំ2024ក្រុមហ៊ុន Bio Construction គឺជាអ្នកទទួលខុសត្រូវលើការចំណាយថ្លៃពលកម្មរបស់កម្មករតែផ្ទុយទៅវិញបែរជាក្រុមហ៊ុន BOO Construction ធ្វើការបញ្ចុះបញ្ចូលនិងធ្វើការញុះញង់ដល់កម្មករឲ្យបង្កភាពវឹកវរនិងចលាចលដែលជាបទល្មើសហើយនាំឲ្យមានផលប៉ះពាល់ដល់សម្ដាប់ធ្នាប់សង្គមទៀតផងដូចនេះសូមលោកសែនសុរិនវងកញ្ចក់អាចារ្យសុរិនបញ្ចប់ការផ្សាយព័ត៌មានមិនពិតនិងបំភ្លឺឡើងវិញព្រមទាំងកែតម្រូវបាទការផ្សាយព័ត៌មានកាលពីថ្ងៃទី3ខែកក្កដាឆ្នាំ2024និងបាទកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024ឡើងវិញជាប្រយ័ត្នបើមិនមានការកែតម្រូវទេក្រុមហ៊ុនអន្តា Cambodia Investment Consulting ឯកនឹងចាត់វិធានការទៅតាមផ្លូវច្បាប់និងគ្មានការយុគយលបាទថ្ងៃទី10កើតខែអាសាឆ្នាំរោងសោសៈពុទ្ធសករាជ2568បាទត្រូវនឹងថ្ងៃបាទភ្នំពេញបាទត្រូវនឹងថ្ងៃទី15ខែកក្កដាឆ្នាំ2024ហត្ថលេខានឹងត្រាបាទមេធាវីភុំប៊ុនឆេនឯកសារកាលប្រវត្តិលិខិតប្រកាសសិទ្ធិតំណាងបានអាណត្តិចំឡងជូនក្រសួងព័ត៌មានបាទនេះគឺលិខិតទី1ដែលមេធាវីភុំប៊ុនឆេនបាទបានផ្ញើមិនផ្ញើទេយកមកដល់តែម្ដងហើយខ្ញុំបាទផ្ទាល់ជាអ្នកទទួលបាទកាលពីថ្ងៃទី18ខែសីហាកន្លងទៅនេះបាទថ្ងៃទី18ខែសីហាអសុពុះខែកក្កដាម្សិលមិញនេះបាទនេះជាលិខិតមួយដែលមានចរិតបង្គាប់បញ្ជាបាទដាច់អហង្ការតែម្ដងដល់យើងខ្ញុំជាអ្នកផ្សាយបាទព័ត៌មានបាទពីលើកបាទមួយលើកកាលពីថ្ងៃទី2ខែកក្កដានិងមួយលើកទៀតថ្ងៃទី12ខែកក្កដាបាទសំទុះ3កក្កដានិង12កក្កដាពាក់ព័ន្ធនឹងកម្មកបាទដែលធ្វើការនៅក្រុមហ៊ុនអានតា Consulting អេកបាទដែលជាក្រុមហ៊ុនម្ចាស់សំណងបាទដែលមកការទៅឲ្យក្រុមហ៊ុន BOO Construction បាទដែលមានឈ្មោះសេងសរិនជាប្រធានហើយជាតំណាងឲ្យកម្មកទាំងអស់នោះបាទលោកបានធ្វើការកម្មកលោកបានធ្វើការតវ៉ាបាទដោយលើកបដាយើងអាចនិយាយបានថាជាបាតកម្មទូការតវ៉ាលើកបដាបាទនៅទីក្នុងការដ្ឋាននៅកមុកការដ្ឋានហើយក៏បានដង្ហែបាទទៅសាលាខេត្តបាទបណ្ដោះអាសន្ននៃសាលាខេត្តរបស់នោះហើយក្នុងនោះក៏មានមន្ត្រីដែលជាអភិបាលរងខេត្តអាដាមហែមរិតបាទអភិបាលរងបាទលោកអញ្ជើញចុះមកទទួលញាត់នឹងជើងកម្មករបាទចំនួន6រូបបាទនៅក្នុងនោះប្រុស5រូបនិងស្រី1រូបទៅធ្វើការដោះស្រាយនៅឯសាលាខេត្តរហូតដល់ពេលនេះបាទគឺថាការដោះស្រាយនឹងជួបគ្នាដោយផ្ទាល់រវាងក្រុមហ៊ុនទាំងពីរនឹងចំនួន2លើកទៅហើយបើតាមព័ត៌មានយើងទទួលបានថ្មីៗនេះប៉ុន្តែមិនទាន់មានការសម្រេចឯណាមួយនោះទេប៉ុន្តែគ្រាន់តែដឹងថាបាទជំហររបស់សាលាខេត្តផ្សេងនោះបាទអាដាមហែមរិតក្នុងនាមលោកជាប្រធានអង្គប្រជុំលោកបានបាទរូបភាពគាត់ដើរទីសោះហើយបាទលោកបានកំណត់ថាឲ្យក្រុមហ៊ុនអន្តាConsulting នេះមានការរុះរាន់បោះស្រាយប្រាក់បើកទៅឲ្យក្រុមហ៊ុនម៉ៅកាដើម្បីក្រុមហ៊ុនម៉ៅកាយកប្រាក់ទាំងអស់នេះទៅបើកឲ្យកម្មករដែលលោកបម្រើការងារនៅក្នុងការសាងសង់អគារកុនដូកាស៊ីណូអគារកាស៊ីណូរបស់ក្រុមហ៊ុនអានតាខេមបូឌៀ Investment Consulting ដែលមានឈ្មោះថាកាស៊ីណូស៊ូជីនេះបាទនៅខាងក្រោយជាប់នឹង
ស្នងការនៃស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុនេះតែម្ដងបាទអរគុណដល់លោកលិខិតទី2បាទគឺខ្ញុំសូមអនុញ្ញាតអានទាំងស្រុងដូចគ្នាបាទព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រការិយាល័យមេធាវីនិពន្ធបាទនិពន្ធ Law Office បាទ logo ខាងស្ដាំដូចគ្នាបាទតែមេធាវីភូមិប៊ុនឆេនបាទជាសមាជិកនៃគណៈមេនាយសមាជិកមេធាវីនៃព្រះរាជាណាចក្រកម្ពុជាអត្តលេខ939និងជាមេធាវីតំណាងបណ្ដាឲ្យក្រុមហ៊ុន Antar Cambodia Investment Consulting Etak ជំរាបមកលោកសែមសរឿនមុខប្រជាអាចារ្យសរឿនអគ្គនាយកបាទជាអគ្គនាយកសាព័ត៌មានស្រុករិត HD បាទមុខប្រជាស្រុករិត HD កម្មវត្ថុបាទត្រូវបញ្ចប់ការផ្សាយព័ត៌មានមិនពិតនិងបំភ្លឺឡើងវិញបាទទាំងកែតម្រូវនៅការផ្សាយបាទការបាទព័ត៌មានកាលពីថ្ងៃទី3ខែកក្កដាឆ្នាំ2024ឡើងវិញយោការចុះផ្សាយបាទបាទយើងការចុះផ្សាយការវិក្រ័យទី2កក្កដា2024ព័ត៌មានបាទតាមបាទព័ត៌មានស្រុករិត H3 តបតាមកម្មវិធីនឹងយើងលើខ្ញុំជាមេធាវីតំណាងដល់អាណត្តិឲ្យក្រុមហ៊ុន Antar Cambodia Investment Consulting Eka សូមជម្រាបលោកសែនសរឿនពុកកញ្ចក់អាចារ្យសរឿនមេត្តាជាថាកាលពីថ្ងៃទី3ខែកក្កដាឆ្នាំ2024លោកបានធ្វើការផ្សាយផ្ទាល់នៅព័ត៌មានដែលពាក់ព័ន្ធនឹងក្រុមហ៊ុន Antar Cambodia Investment Consulting Eka ដាក់ខ្លឹមសារដាក់ជាក់ជាក់ស្ដែងខ្លឹមសារនៃព័ត៌មានដែលលោកបានធ្វើការផ្សព្វផ្សាយពុំមែនជាការបន្តេដោយលោកមិនបានសាកសួរពីដំណើររឿងរបស់ក្រុមហ៊ុនទាំងទីបាទក្រុមហ៊ុនទីអ្នកតំណាងឲ្យក្រុមហ៊ុននោះទេតែបែរជាយកព័ត៌មានតែម្ខាងគឺបកផ្សព្វផ្សាយបែរទៅនេះនាំឲ្យមានការញុះញង់ឲ្យមានបកល្មើសទៅវិញលើសពីនេះទៅទៀតនោះថែមទាំងនិយាយពីអៃដាមវ៉ាឈូដាដែលផ្ទុយពីដំណើររឿងក្រុមហ៊ុននិងព័ត៌មានគ្មានប្រភពច្បាស់លាស់ទៅពីច្បាប់ផ្សារព័ត៌មាននៃព្រះរាជាណាចក្រកម្ពុជានៃដូចបានរៀបរាប់ខាងលើសូមលោកសែនសរឿនមុខចោអាចារ្យសរឿនបញ្ចប់ការផ្សាយព័ត៌មានមិនពិតនិងបំភ្លឺឡើងវិញព្រមទាំងកែតម្រូវការផ្សាយព័ត៌មានកាលពីថ្ងៃទី3កក្កដាឆ្នាំ2024ឡើងវិញឲ្យបានឆាប់បំផុតបើមិនមានការកែតម្រូវទេក្រុមហ៊ុន Antar Cambodia Investment Consulting Eka នឹងចាត់វិធានការតាមផ្លូវច្បាប់កាលចន្ទ3កើតខែអាសាឆ្នាំរោងឆោះស័កពុទ្ធសករាជ2568ភ្នំពេញថ្ងៃទី8ខែកក្កដាឆ្នាំ2024ហត្ថលេខានឹងត្រាបាទមេធាវីភូមិប៊ុនឆេនឯកសារកាលវត្តលិខិតប្រគល់សិទ្ធិតំណាងបានអាណត្តិចម្លងជូនក្រសួងព័ត៌មានបាទអាស័យដ្ឋានរបស់កាលវត្តមេធាវីបាទភូមិខ្នាថ្មីសង្កាត់ជ្រាវក្រុងសៀមរាបព្រះរាជាកម្ពុជាលេខទូរស័ព្ទបាទ8559697939ដើម016777897ដែលអ៊ីមែលបាទអរគុណបាទនេះជាលិខិតបាទទី1និងទី2ដែលមានចរិតបង្គាប់បញ្ជាដល់អង្គភាពយើងខ្ញុំទី1គឺលោកឲ្យបំភ្លឺបាទឡើងវិញហើយទី2លោកឲ្យបញ្ឈប់ការផ្សាយឥឡូវខ្ញុំសូមឆ្លើយតបបន្តិចបាទខ្ញុំទទួលយកហើយចំពោះលិខិតទាំងអស់នេះគឺថាខ្ញុំបានអានទាំងស្រុងខ្លឹមសារអត្តន័យអត្តរសអត្តរូបយ៉ាងម៉េចគឺថាអាស្រ័យលើលោកមេធាវីក៏ដូចជាអាយបំលោកជំទាវមហាជនឬក៏ភិក្ខុទាំងទីពាក់ព័ន្ធបាទមេត្តាពិចារណាខ្ញុំទទួលបានព័ត៌មានពីខាងភិក្ខុក្រុមហ៊ុន BOO Construction ហើយនឹងក៏មានមួយចំនួន
บาดได้ยืนบาดจบตัวเบาการฐานบาดมันกร้องปีปรำเลือกเก๋บาดบาดมันกร้องปีปรำเลือกเก๋ลายโจกับพงสาวตัวบอมบาดบานฉบับเรื่องนี้บาดปีมวยคือตายยืนทุลบานสับบาดกาจอจาระเวียงเพื่อกีแต่งสองขางบาดมันกร้องปีตัวใบดอกเก๋บาดคือตาเพื่อกีกรมพ้นดำนางไอกรมพ้นบีโอคอนสตรัคชั่นหนึ่งเพื่อกีดำนางไอกรมพ้นอันตาคันบดีบาดแล้วคนนู้นคือตามีนลูกเซนเซรันที่บาดดำนาอกรมพนบิวตรักชันไอ้นั่งมีนลูกใส่ไล่มิถุนาบาดที่ดำนาค้างกรมพนบาดอันตาคันบดีเครื่องมือจุ่มหอบาดในบรรดากรมพนจังปีบาดขย่มมันบัดเพื่อท่าทีใบชราตีบาดคือทำมหาชนเพื่อการพิจารณาตัวตามกากูตีมวยบาดลูกบาดไปเชี่ยนกนองดิคัดบาดได้อ่านตีใบมือนี้ลูกท้าเมียนกาเปียกปอนบาดเราลูกท่านเลือกปีนี้ไทยเปียกมีเยอะปีชุบไอ้บำวาชุดาแต่ตีปีดำนาเรื่องกระพุนนั่งพอดำเมียนขมิ้นประพุกบาดหล่อบาดอักเสบส่งถึงเลือดไปเลือดในถุงวีนั่งมาหาจนท่าอับเมียนวีเต๋อบัดยมอับวีเต๋อยมอับตอนบุกวีเนี่ยนะบัดยมเมียนแต่งรูปเพี้ยนเมียนแต่งพอตังเมียนแต่งสะใสถาวาจดดากายใบลูกกายใบวาชูดานี่บัดเลือดมันแม่นเชี่ยปัดเพี้ยนกำพลนั่งชูลูกขนมกับนับแพทย์ขนมกันสัญญาเหมือนแม่ชูลูกแม่นปมใต้ขยมเคร่งโลกในขนมการทานจะหยุดหนวกหายกระสะซัวไปโลกเซ็งเสร็จได้จีกรมพนนายกาก็โลกบ้านเป็นเจ็บแบบหนึ่งแทนจะซัวกรรมก็เพื่อสมนองในขนมอาเคียกาสโนซูจิงในขังกรอยสนองการในโกบาแคประเทศโลกนั่นก็โลกบ้านเป็นเจ็บจังหายกับบ้านพญารูปเพียบในโลกในขนมการทานสมนองนั้นมาเอาเยื่อขย่มจีจราบสลับเปลี่ยนผอกจังเอาขย่มในเยื่อทานลงวาชูดาอัดเปียกปวดได้ไหมมวยเทียบสำเร็จในการจ่อจ๋าสำเร็จในการช่วยตอบตามเตเลกรามจีมวยเนี่ยเมากาหรือจีมวยเมกากรมการมาก่อบาดลงวาชูดาจีเนี่ยกลุ่มเรียนจีเนี่ยอ่างบาดลงวาชูดาจีเนี่ยบาดสัญญาทานหนึ่งบางเรื่องไอ้การมาก่อบางเรื่องไอ้เมจีนบาดตาเขี้ยวในเยี่ยงไม่บอกคางบาดกรมพลบาดตัวตัวมาการลูกบาดตัวเจียนจังหายบาดดาวรุ่งพิบัติการบาดไอ้ตึ้งบาดไทยติดตึ้งบาดจำเป็นเขี้ยวมันดังทัดเถื่อนในเยี่ยงไม่ลูกท่าอับปะปวนยกชิบุลูกวาชุดามันปะปวนบาดลูกมันปะปวนลูกจิตต้องสลายไอ้กายไม่บาดแต่เมื่อตู้ดีตีในร้องบาดอันตาวไว้ลูกกู้แต่ในการยาไล่ลำไปเมื่อการเงียบาดซีประคายรถไตรไตบำร้ายปวดรถบำร้ายริกรถทับอีกบ้างมันเมินยกเต้มาเลี้ยงงานการเงียยกเต้ตรวจอินทรสมนังหรือเต้บาดจอจ้าหรือก็ประกาศขึ้นเรื่องกับให้สำลักไปเลยดักมาการหรือก็การมาก่อสมนังที่บาดอันนี้คือสมชายตลอดเตลคางลูกมีทีปปันนั้นไอ้ขยมไก่ดำเราปอดเมียบาดนี่ตาอาไว้ในขยมยีลึกมุดยีอัดตอดอ่ะบาดเราที่ส่งแบบแทงจีนยืดจูนลูกมีทีดำนางบาดนัดบาดลูกจีนแดงชะบัดบาดให้ลูกจีนแดงกาเปียกได้ขยมส่งบูงซูงส่งสโนโปไอ้ลูกกาเปียกได้ตัดใบดงยึดติดท่อบาดใบดงยึดติดท่อบาดเตลดามีพเนกบาดบาดบนกุนตัวกราอสอกนาวมีนปัดประกอบบาดบาดสมจิลูกมีตัววีมีนมองโอนจิกรรมมากอสมนองให้ไตรบ้านมาจ้าสมนองมาจ้าเกียร์มันบาดลุยเอาดูมองโอนกรรมมากอรอบลอยเนี่ยนี่สู้ต่อเต้าลูกมีตัววีไอ้หนุ่ยยิ่งบังเพลย์บ้านเต้ไอ้หนุ่ยยิ่งบังเพลย์บ้านเต้ไอ้มันต่อมาบ้านเต้บาดประกอบชื่อลูกมีตัววิ่งก็คือการต่อบาดได้ยกดังท่าซึ่งระบาดโลกชีวิตดำนางบาดนับคือเต่าแต่กาตีโรคเพียบสะอาดสะอมไอโกนกระไดระบาดโลกให้ปมใต้เพียบสะอาดสะอมบาด
វាថាទៅលើភពជ្រន់មួយលោកក៏គួរតែពិចារណាដែរបើភាពស្អាតស្អំនោះវាជាភាពស្អាតស្អំខ្លៃខ្លាយវាជាភាពស្អាតស្អំប្រដិតឡើងវាជាជាតិវាភាពស្អាតស្អំបែបបាទសពនិមិត្តបាទលោកក៏គួរតែពិចារណាដែរបាទខ្ញុំមិនខឹងអីលោកមិនអន់ចិត្តអីលោកទេព្រោះលោកធម្មតាលោកធ្វើការតាមវិជ្ជាជីវៈរបស់លោកខ្ញុំក៏ធ្វើការតាមវិជ្ជាជីវៈរបស់ខ្ញុំដែរខ្ញុំមានតួនាទីក្នុងការនិយាយបាទបើសិនតែខ្ញុំមានភ័ស្តុតាងមានសាក្សីខ្ញុំមិនខ្លាចនិយាយទេបាទតែលោកជាអ្នកច្បាប់លោកបកែរកកំហុសលោកបកែរកបញ្ហាចោលលោកអាចធ្វើយ៉ាងម៉េចក៏ធ្វើទៅអានឹងស្រេចទៅលើលោកទេតែបើបេះដូងលោកបាទជាខ្មែរបេះដូងលោកបាទជាអ្នកស្រឡាញ់យុត្តិធម៌ហើយបេះដូងលោកខ្លាចបាបខ្លាចបឹងបាទខ្លាចបាបខ្មាស់បាបមានរិទ្ធនឹងអតបធម៌មានសតិក្នុងសម្បជញ្ញៈលោកអត់អាចការពារអាខ្មៅឲ្យទៅសកើតទេលោកអត់អាចការពារអាប្រភេទឲ្យទៅសស្អាតបានទេអាប្រពីលឲ្យទៅជាស្អាតបានទេចឹងសូមលោកមេត្តាពិចារណាឲ្យខ្ញុំមិននិយាយពាក់ព័ន្ធលោកវ៉ាឈូដាយ៉ាងម៉េចបើវ៉ាឈូដានៅក្នុងការរដ្ឋាភិបាលនឹងជំនិចហើយតែងតែបាក់បញ្ជាឲ្យមេការបញ្ជាឲ្យអ្នកមកការកែប្លង់ចេះកែប្លង់ចុះបាទមានទាំងសម្លេងបាទចរចាជាមួយនឹងលោកស្រីលីនិធនាហើយគឺលោកស្រីនិធនាចាំឆ្លងយោបល់មេសិនចាំឆ្លងចាំឆ្លងយោបល់បងសិនបាទរឿងអីមិនពាក់ព័ន្ធបាទកន្លែងណាទៅដែលថាមិនពាក់ព័ន្ធដែលមិនអាចយកឈ្មោះលោកវ៉ាឈូដាមកប្រើបានបើលោកជាមន្ត្រីផ្កាយ3ស្អាតស្អំបាទលោកការងារច្រើនណាស់បាទការងារច្រើនណាស់មិនគួរលោកចំណាយពេលបាទយកតែទូរទស្សន៍ទីស៊ីប្រាក់ខែរីហើយអត់បំពេញការងារឲ្យជាប់រាប់ទេបាទព្រោះនេះសូមឲ្យសូមបាទខាងអង្គភាពពាក់ព័ន្ធទូយ៉ាងដូចជាអង្គភាពប្រចាំពេលពុកលួយមានឯកឧត្តមទេសរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីជំនាញអង្គភាពសាធារណៈឯកឧត្តមអង្គទីជាដើមក្តីបាទសូមបាទឯកឧត្តមដិតមេតាមេរបស់មន្ត្រីដែលលោកមានក្របខណ្ឌលោកមានឋានន្តរស័ក្តិប៉ុណ្ណាណីហើយលោកមិនបំពេញការងារលោកបាយយកពេលវេលាទៅបាទធ្វើសំណងធ្វើអីណាទៅវិញទៅមើលការជំនួសគេជំនួសឯងវិញអានឹងគិតមើលទៅអានោះជាទៀតប៉ិតឲ្យខ្ញុំនិយាយនេះជារឿងប៉ិតឲ្យខ្ញុំមានច្បាប់មកខ្ញុំនិយាយខុសមិនធ្លាប់ឃើញលោកវាយជាដើមនៅការខាតឲ្យលោកនិយាយមកវាយប្រមាក់កតែបើលោកអ្នកបំពេញខ្ញុំបាទថាយើងផ្សាយព័ត៌មានបំភ្លៃបំភ្លឺញញុំសូមឲ្យទស្សនបារមីដែលមាននៅក្នុងនោះវាយប្រមាក់កដូចគ្នាបាទទៀតច្បាប់ទេយើងបឹកធូបបាក់ដូចគ្នាទេបាទខ្ញុំនិយាយទៅការពិតសូមជំរាបឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានបាទហើយសូមជំរាបលោកមេធាវីផងដែរខ្ញុំនិយាយការពិតបើមិនខ្ញុំផ្ទាល់ក៏ជួបលោកវ៉ាជាដាននៅក្នុងការខាតដែរហើយបើខ្ញុំមិនធ្លាប់ជួបលោកវ៉ាជាដាក្នុងការខាតខ្ញុំមិនដឹងរឿងខ្ញុំសើប3ខែមកហើយរឿងនេះបាទសូមជំរាបទៅលោកមេធាវីខ្ញុំសើប3ខែមកហើយផ្ទៃក្នុងខាងកូនហ៊ុនបើអានតាខំចោលទីនេះយ៉ាងម៉េចកងត្រាអាណាសិរីជំនួសណាក៏ខ្ញុំដឹងដែរបាទដឹងទី1មិនពាក់ព័ន្ធយ៉ាងម៉េចបើឃើញវ៉ាជាដានៅការខាតមែននៅដើមជាគ្រប់យ៉ាងមែនរឿងអីថាមិនពាក់ព័ន្ធបាទទី1ទី2បាទលោកមេធាវីបានបញ្ជាក់ឲ្យខ្ញុំហើយថាលោកយើងបាទកិច្ចសន្យាមកការសាងសង់អគារបាទលោកយើងកិច្ចសន្យាមកការដេកអគារកាស៊ីណូបាទនឹងលោកយើងលិខិតប្រកាសសិទ្ធិតំណាងអាណត្តិក្នុងឯកសារទាំងអស់នេះលោកផ្ដល់ឲ្យខ្ញុំតែមួយគត់គឺលិខិតប្រកាសសិទ្ធិតំណាងអាណត្តិបាទលិខិតប្រកាសសិទ្ធិតំណាងអាណត្តិលិខិតពីរទៀតកិច្ចសន្យាទាំងពីរលោកអាចបានឲ្យមកខ្ញុំទេលោកអាចបានជាប់ឲ្យខ្ញុំទេតើឲ្យខ្ញុំបំភ្លឺយ៉ាងម៉េចបាទមិនដឹងតែខ្ញុំសារយ៉ាងម៉េចនៅក្នុងនោះហើយការកែប្រែយ៉ាងម៉េចនៅក្នុងនោះបាទអញ្ចឹងខាងក្រុមហ៊ុនផ្សេងបាទក្រុមហ៊ុន BO Construction បាទគេឲ្យមកខ្ញុំគ្រប់សូម្បីតែបដាដែលកម្មកតសេបតកម្ម
បាទក៏គេបាញ់មកឲ្យខ្ញុំក៏គេប្រមូលមកឲ្យខ្ញុំខ្ញុំចង់បានគេប្រមូលឲ្យយើងអញ៉ាត់បាទស្នើសុំអាជ្ញាធរពាក់ព័ន្ធជាពិសេសអាជ្ញាធរខេត្តបោះស្រាយក៏បាញ់មកឲ្យខ្ញុំបាទអមួយទៀតការជួបគ្នា2 3លើកនៅសាលាខេត្តក្រៅប្រទេសអីទៀតមន្ត្រីពាក់ព័ន្ធនៅខេត្តនឹងលើកទី3នេះគឺក្រៅប្រទេសអីទៀតឯដំហែមរិទ្ធអបារងនៃគណៈអបាខេត្តសិនុក៏លទ្ធផលក៏យើងដឹងបាទប៉ុន្តែភាគីម្ខាងទៀតបាទបានត្រឹមតែមនីតិវិលោកខ្ញើប៉ុណ្្នឹងមកទេអញ្ចឹងឲ្យខ្ញុំបកស្រាយកែតម្រូវយ៉ាងម៉េចបើកែតម្រូវលោកត្រូវទៅសេប្រាប់ពីគោលដៅកែកន្លែងណាណាបាក់ផ្ោះតាងមកអោខ្ញុំនិយាយថាត្រូវជំនួសញោមកន្លែងណាឲ្យកែភ្លៀងបាក់ផ្ោះតាងមកបាទនេះសូមជម្រាបឥឡូវនេះមុននេះបន្តិចនេះថ្ងៃទី19ខែ7 2024នេះសូមជម្រាបទៅលោកមេធាវីក៏ដូចជាជម្រាបទៅក្រុមហ៊ុនអានតាខេមបូឌា Consulting អេកៈផងដែរថាមានបាតកម្មអាសាទៀតហើយបាទមានផ្ទុះបាតកម្មអាសាទៀតហើយនៅខាងមុខអាគារទី1ជាប់ផ្លូវធំជាប់នឹងរបងស្នងការនៃស្នងការដ្ឋាននគរបាលខេត្តបរសៀននោះផ្ទាល់តែម្ដងមានរហូតដល់ដុតកង់ឡានបាទដុតកង់ឡាននេះមុនគឺការផ្សាយនេះផ្សាយបំភ្លឺនេះបាទតែជាខ្ទង់ម៉ោង1ជាងចាប់ដើមបាទកម្មកោចាប់ដើមក្នុងនោះក៏មានសារព័ត៌មានជាច្រើនបានទៅធ្វើការផ្សាយផ្ទាល់បាទតាមរយៈផេកនៃអង្គភាពសារព័ត៌មានរៀងខ្លួនហើយក្នុងនោះខ្ញុំក៏បានតាមដានស្ដាប់ដែរមានបាទលោកអភិបាលនៃគណៈបាក្រុងបាទលោកប្រជុំទៅអន្តរាគមមានទាំងបាទលោកប្រធានមន្ត្រីការងារខេត្តនិងស្ថាប័នពាក់ព័ន្ធផ្សេងផ្សេងសម្រាប់កិច្ចការផ្សេងផ្សេងទៀតកំពុងតែធ្វើការសម្របសម្រួលដល់ឡាយទីនេះចុះប្រសិនបើក្រុមហ៊ុនអានតាខេមបូឌា Investment Consulting ដែលលោកមានទ្វីភពបញ្ឆេអះអាងថាបានបើកលុយឲ្យក្រុមហ៊ុន BO Construction រួចរាល់ទាំងអស់នោះចុះហេតុអីកម្មកោ700នាក់បើគេធ្វើការតវ៉ាទោះបាតកម្មម្ដងហើយឥឡូវនេះទោះលើកទី2មានទងព្រៃបាត់ផ្លូវនិងមានទងព្រៃបាត់កង្ឡាននៅមុខស្រុកកាលថានេះនៃនគរបាលខេត្តសៀមរាបនេះបើបើកលុយគាត់ហើយហេតុអីគាត់ទៅបើកគាត់នៅបន្តការបាទបន្តការតវ៉ាតទៀតតើគាត់ទំនេរណាស់ទៅលោកមេធាវីគាត់ទំនេរណាស់ទៅឯដំអស់លោកហើយមន្ត្រីខេត្តមន្ត្រីក្រុងអញ្ញាធមមានសមត្ថកិច្ចខេត្តបើសិនលោកទំនេរណាស់ទៅណាលោកអត់ទំនេរទេហើយលោកបញ្ចប់ឲ្យកើតមានទៅរឿងចឹងចឹងនោះប៉ុន្តែក្រុមហ៊ុនដែលលោកកំពុងតការពីនេះគឺមើលងាយមនុស្សមើលងាយអញ្ញាធមជាប្រសាទគឺមើលងាយមនុស្សជាតិដូចគ្នាលោកមានទវិភពមិនចេញប្រសិនបងប្អូនលោកធ្វើកម្មកោសំណងសាច់ញាតិលោកធ្វើការកក់សំណងហើយត្រូវបានគេមិនបើកលុយអីហើយការកម្មកោសំណងលោកបាក់នៅបថុយជាកម្មកោអ្វីផ្សេងទៅអស់ទី1កដាថ្ងៃកដាព្រៀងទី2របស់របរសឹកធន់ធន់ទី3ប្រឈមនឹងគ្រោះថ្នាក់គ្រប់វិធទីឡើងអាគារខ្ទាតអាគារខ្ពស់បាទលោកបាទយើងត្រូវប្រើមនោគតិមនោគតិនិងវិចារណញាណរបស់យើងនេះទៅគិតពីកម្មកោចឹងទៅខ្ញុំគ្រាន់តែរំលឹកទៅលោកទេក្នុងនាមលោកជាក្រុមហ៊ុនធម្មតាដែលក្រុមហ៊ុនគេធ្វើការរកប្រាក់ចំណេញហ្នឹងគេការពារក្តីដើម្បីផលប្រយោជន៍ហ្នឹងការពារកូនក្តីដើម្បីផលប្រយោជន៍ប៉ុន្តែសូមឲ្យការពារដោយយុត្តិធម៌កតាមនុស្សគឺឡើងលើទាំងអស់គ្នាអត់មាននរណាដេកចុះក្រោមទេគ្មាននរណាម្នាក់មិនត្រូវការលុយទេតែបើលុយនោះបានមកហើយទឹកភ្នែកកម្មករសំណងរាប់រយនាក់
ដែលស្រែកទៅហៅតវ៉ាពីរឿងកូនក្តីរបស់លោកអត់បើកលុយឲ្យបើកលុយឲ្យមិនគ្រប់មិនមែនបដិសេធថាមិនបើកឲ្យទេបើកឲ្យមិនគ្រប់ដោយខ្ញុំលើកក្នុងព័ត៌មានដែលលើកផ្សាយលើកមុនអញ្ចឹងខ្ញុំទទួលបានពិតសួរពិតពីអ្នកមកការលោកថាសំណងធ្វើឲ្យរួចរាល់ 100% អញ្ចឹងបើកឲ្យត្រឹមតែ 60% អីទេបាទវាមិនត្រូវតាមកិច្ចសន្យាសាងសង់ឧទាហរណ៍ដំណាក់កាលប្រមាណបានគឺខាងក្រុមហ៊ុនអាមតាកុនខេបូឌីនឹងមិនបានអនុវត្តបែបហ្នឹងទេហើយតែងតែឲ្យថែមថយធ្វើនេះធ្វើនោះបាទថែមថយធ្វើនេះធ្វើនោះដើម្បីជួយយ៉ាងម៉េចឲ្យកូនមានមកការនេះខុសពេលវេលាយឺតពេលវេលាឯកថែមថយរឿងសំណងមិនតូចតាចទេណាថែមតែមកធ្នឹមថែមតែមកកសហ្នឹងមកទឹកទៀតទៅបោះឲ្យរំដឹងទៅទិញដៃថែមទៅទិញសម្ភារៈថែមទៅប្រើជាងចូលទៅទៀតទៅធ្វើអីលើកដឹងឲ្យធ្វើសំណងមិនមែនបើចាប់ស្វាដាក់ដូចឈើណាមិនធម្មតាទេតើវាជាល្បិចកិច្ចកលមែនទេមិនមែនជាសាច់ញាតិរបស់ខ្ញុំសុំបីតែម្នាក់ទេនៅក្នុងកម្មករសំណងទាំងអស់នោះខ្ញុំគ្មានសាច់ញាតិសុំបីតែម្នាក់ទេតែខ្ញុំឃើញផ្ទាល់តែម្នាក់ខ្ញុំទៅ3ខែបាទមិនមែនទៅនឹងថាទៅចោលទៅមក2 3ដងឬ3 3ក្រាក់ទេ3ខែដែលខ្ញុំសិក្សារឿងនេះហើយខ្ញុំស្ដាប់ទាំងសងខាងស្ដាប់ឧត្តមគតិក៏ដូចជាស្ដាប់នៅចំហទាំងសងខាងហើយក៏មានព័ត៌មានផ្សេងទៀតសូម្បីតែមន្ត្រីនៅសាលាខេត្តក៏លោកធ្លាប់ឮដែរថាក្រុមហ៊ុននេះតែងតែធ្វើឈឺក្បាលហួសមុខដល់អញ្ញាធម៌ជាពិសេសជាវាយខេត្តស្ទើរគ្រប់អាណត្តិនៃវាយខេត្តឲ្យតែមានមុខក្រុមហ៊ុនសុជីឬក៏អានតាខេមរីនេះបាទអញ្ចឹងសូមជម្រាបទៅលោកវិញថាខ្ញុំមិនដឹងមានអីបកស្រាយកែតម្រូវទេខ្ញុំកែតម្រូវថែមអញ្ចឹងព្រោះបើលោកចង់ឲ្យខ្ញុំកែតម្រូវឲ្យត្រូវតាមចិត្តលោកលោកត្រាទៅលោកផ្ដោតខុសតាបាទនឹងសាក់សិលមកជាខ្វោតសម្លេងមកបាទខ្ញុំខុសកន្លែងណាឲ្យកែកន្លែងណាអីតើបើសិនជាលោកផ្ញើតែกระดาษមកអីថាខ្ញុំនឹងនិយាយខុសនិយាយព័ត៌មានបែបញញងឬក៏ព័ត៌មានបែបមិនច្បាស់មិនពិតឲ្យឈប់បាទអ្នកមិនអាចទៅឈប់ខ្ញុំបានទេបាទអ្នកអត់មានសិទ្ធិបញ្ជាខ្ញុំឈប់ផ្សាយបានទេអ្នកដែលបញ្ជាខ្ញុំឈប់ផ្សាយបានមានតែឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានមួយចោះមានលក្ខិតប្រសិនបើលោកចម្លងជូននៅឯកសារនេះចម្លងជូនទៅឯដំនេភៈការរដ្ឋមន្ត្រីក្រសួងព័ត៌មានវិញហើយលោកយល់ឃើញថាស្រុករូប HD មានខ្ញុំបាទសែនសុរឿនជានាយកពិតជានិយាយបំភ្លឺការពិតញុះញង់ប្រកបមែនលោកអាចបិទអាជ្ញាប័ណ្ណខ្ញុំបានលោកអាចបញ្ឈប់ឲ្យខ្ញុំឈប់ផ្សាយបានគឺសូមជំរាបលោកមេធាវីណាលោកអត់បាច់ត្រូវប្រើពាក្យត្រូវតែបញ្ឈប់ត្រូវតែបញ្ចប់ការផ្សាយទេណាបាទលោកត្រូវបញ្ចប់ការផ្សាយពាក្យនេះលោកមិនអាចគម្រាមខ្ញុំបានមិនអាចបញ្ជាខ្ញុំបានទេលោកមែនជាអាណាព្យាបាលរបស់ខ្ញុំណាលោកជាមេធាវីរៀនសូត្របានច្រើនលោកគួរចេះប្រើពាក្យបិចពាក្យណាដែលគួរនិយាយពាក្យណាដែលមិនគួរនិយាយខ្ញុំក៏មានរៀនទៀតជាងមេធាវីប្រមាណដែរបន្តិចម្នាក់ដែរណាបាទចាំទៅលោកប្រើពាក្យពេចន៍សិតតែត្រូវតែបញ្ឈប់ត្រូវតែបញ្ចប់អីនេះវាមិនធម្មតាទេបាទបាទអ្នកបញ្ជាខ្ញុំបានមានតែរដ្ឋមន្ត្រីក្រសួងព័ត៌មានមួយអ្នកគត់ដែលអាចបញ្ចប់អាជ្ញាប័ណ្ណឲ្យឈប់ផ្សាយចាំទៅលោកផ្សាយជូនតើអ្នកខ្ញុំឃើញឯកសារកាលប្រវត្តិនេះគឺថាលោកចម្លងជូនក្រសួងព័ត៌មានជើងចម្លងជូនទៅមាននយោបាយកថាគេពិចារណាហើយសូមអាដាម
បាទរដ្ឋមន្ត្រីក៏ដូចជាអាដាមបាទអគ្គនាយកសោតទោសបាទលោកពិនិត្យមើលទៅបើខ្លឹមសារខ្ញុំផ្សាយនេះពិតជាមិនមានការពិតពិតជាញុយញងពិតជានិយាយបំភ្លឺអត់ដូចមែនលោកមានវិធានការតាមផ្លូវច្បាប់ចុះសម្រាប់ការផ្សាយរបស់ខ្ញុំបិទក៏បិទទៅចង់ទុកក៏ទុកទៅអានោះស្រេចតែលោកទេណាតែសម្រាប់លោកមេរីភូមិមុនឆេនមិនមានសិទ្ធិបញ្ជាទេណាសូមប្រើពាក្យបាទប្រើពាក្យរៀនសូត្រភាសាខ្មែរភាសាទៀតបាទព្រោះលោករៀនបានច្រើនជាសមាជិកគណៈមេធាវីវិជិត្រចារកម្មជាផងឲ្យលោកប្រើពាក្យសម្លុតគេអញ្ចឹងបំបាក់ស្មារតីគេអញ្ចឹងមិនកើតទេបាទមិនកើតទេបាទអាងលោកជាអ្នកច្បាប់បាទខ្ញុំក៏ជាអ្នករៀនសូត្រអក្សរខ្មែរមួយរូបដែរការប្រើពាក្យពេចន៍សូមឲ្យមើលចេះផងព្រោះខ្ញុំមិនមែនជាជាស្របស់លោកមិនមែនកូនជឹងរបស់លោកលោកប្រើឲ្យវិឈប់ជប់ឲ្យស្អាតស្អាតទេមិនមែនទេណាបាទខ្ញុំមានមីកាយរបស់ខ្ញុំគឺរដ្ឋមន្ត្រីក្រសួងព័ត៌មានបាទហើយសូមជម្រាបបន្ថែមថាខ្ញុំអត់មានអីបកស្រាយកែតម្រូវជាងនឹងទេបាទដោយសារតែលោកឲ្យតែក្រដាស់បាទ3ស្លឹកមកអាបាទក្រដាស់បញ្ជាទី1គឺមាន2ស្លឹកបាទក្រដាស់បញ្ជាទី2មានតែ1ស្លឹកហើយនឹងក្រដាស់ទី3នេះគឺក្រដាស់ពឹងពាក់បាទរបស់ដំណាងក្រមុនលោកស្រីលីមិថុនាបាទចំពោះខ្ញុំអត់មានផោះតាងអីទេខ្ញុំសួរដល់អ្នកយកមកឲ្យខ្ញុំម្សិលមិញខ្ញុំសួរតែបើមានផោះតាងសូមបណ្ដាខ្ញុំមកមានផោះតាងមានសាក់សិឲ្យបញ្ជាក់ខ្ញុំមកទៅកែតម្រូវកន្លែងណាព្រោះអ្វីដែលខ្ញុំនិយាយសារការពិតទាំងអស់ខ្ញុំភាពបាត់ធុកស្បាត់ជូនលោកមេវិក៏បាត់ជូនបាត់ធុកស្បាត់ជូនបាទអាជ្ញាធរពាក់ព័ន្ធភាពបាត់ធុកស្បាត់ជូនសម្ដេចឯបំលោកទៅអលោកស្រីជាពិសេសក៏ហ៊ានដឹកធូបស្បាត់ជូនប្រិយមិត្តទាំងអស់បាទប្រិយមិត្តទាំងអស់ដែលបានឃើញព័ត៌មាននេះហើយចូលទៅសួរមកចុះទី1សួរពីសាវតាកូនហ៊ុន BO Construction ដែលមានឈ្មោះសេងព្រឹងជាប្រធានទី2សួរពីសាវតាបាទលោកកាយ3វ៉ាជូដាបាទវ៉ាជូដាតើគាត់ជាប្រភេទមនុស្សយ៉ាងម៉េចទី3សួរពីសាវតាក្រុមហ៊ុននឹងខ្ញុំឃើញកិច្ចសន្យាមួយនោះដូចជាកិច្ចសន្យាដេកអត់ទេអីទេដេកអាកាសរុយបាទដាក់ក្រុមហ៊ុនវ៉ាសុជីងបាទកាលវិមៅការឃើញវ៉ាសុជីងឈ្មោះវ៉ាសុជីងជាអ្នកចុះហត្ថលេខាបាទជាមួយនឹងសេងសរិនតបកិច្ចសន្យាទី2បែរជាវ៉ាឈូដាទៅវិញខ្ញុំអត់យល់ថាការក្រុមហ៊ុននេះអ្នកណាមួយជាអគ្គនាយកពិតប្រាកដឥឡូវនេះលិខិតពំពាក់មេធាវីបែរជាឈ្មោះលីមិថុនាទៅវិញចឹងខ្ញុំសូមជម្រាបលោកមេធាវីថាបើមានឯកសារបញ្ជាក់ពីការពិតខ្ញុំរីករាយនឹងបំភ្លឺជូនបន្តទៀតបាទបំភ្លឺប្រមាណដងក៏បានដែរ100ដងក៏ខ្ញុំបំភ្លឺជូនដែរតែមានឯកសារមានភស្តុតាងមានសាក្សីបញ្ជាក់មកបាទបញ្ជាក់មកបាទមិនដឹងមួយណាជាប្រធានក្រុមហ៊ុនច្បាស់លាស់ទេឥឡូវនេះលិខិតពឹងពាក់មេធាវីតំណាងដល់អាណត្តិនេះគឺឈ្មោះលីមិថុនាហើយលីមិថុនានេះគាត់ទៅបញ្ជាក់អះអាងនៅក្នុងសាលាខេត្តផ្សេងនោះក្នុងកិច្ចប្រជុំរវាងក្រុមហ៊ុនទាំងពីរនឹងតំណាងកម្មករពីរលើករមនេះគាត់ថាគាត់ជាអគ្គនាយកក្រុមហ៊ុនចុះអគ្គនាយកក្រុមហ៊ុនហេតុអីមិនបថាការទៅលើកិច្ចសន្យាសាងសង់ឬក៏មិនបថាត្រូវបាទទៅលើឯកសារផ្សេងបាទចាត់បាច់មានការសម្រេចពីលោកវ៉ាជូដាធ្វើអីអីចឹងទៅសួរច្បាស់បាទចឹងទៅបើលោកមានអីបន្ថែមបាទខ្ញុំនឹងរីករាយបន្តហើយសូមលើកទឹកចិត្តដល់ក្រុមហ៊ុនបាទសូមឲ្យមានភាពក្លាហានបញ្ចេញឯកសារពាក់ព័ន្ធនឹងបាទបញ្ជាក់ឲ្យចំគោលដៅថាតើខ្ញុំត្រូវបំភ្លឺត្រូវកែតម្រូវកន្លែងណាឲ្យវាត្រូវព្រោះខ្ញុំដឹងតែប៉ុណ្្នឹងបាទព្រោះលោកបញ្ជាក់មកលោកមានបាទដាក់កម្មវិលយើងទៅផ្សាយទី1ទី2ណាហើយយើងការផ្សាយថ្ងៃទី3យើងផ្សាយថ្ងៃទី12ហើយយើងកិច្ចសន្យាសាងសង់អគារយើងកិច្ចសន្យាដេកកាស៊ីណូបាទនឹងវិក្កយបត្រសិទ្ធិក្នុងនោះលោកឲ្យខ្ញុំតែវិក្កយបត្រសិទ្ធិមួយកិច្ចសន្យាទាំងពីរខ្ញុំអត់បានពីលោកទេចឹងខ្ញុំមិនដឹងថាកិច្ចសន្យានោះយ៉ាងម៉េចទៅវិញទេប៉ុន្តែអ្វីដែលខាងភាគីក្រុមហ៊ុនម៉ៅការឲ្យខ្ញុំកិច្ចសន្យានោះគឺមានការប្រព្រឹត្តខុស
ពីកិច្ចសន្យាមែនកិច្ចសន្យាផ្សេងទង្វើនៅសកម្មភាពរវាងភាគីទាំងពីរគឺក្រុមហ៊ុនអានតាខេមបូឌៀដែលមានលោកវ៉ាឈូដាជាអ្នកបាទបញ្ជាហើយក្រុមហ៊ុនវ៉ៅកា BOO Construction មានលោកសេងសរិនតែងតែចរចាគ្នារឿងកែនេះកែនោះប្លង់នេះថែមនេះថែមនោះបាទជាដើមឡាក់ដងឡាក់ហើយអ្នកស្រីលីមីធនានេះគាត់ជាអ្នកដើរតួសម្រាប់ស្រួលផងជាអ្នកដើរតួប្រកបវិជ្ជាផងបាទនេះសាវតាអានោះបញ្ចោលខ្ញុំនិយាយអត់ខ្ញុំនិយាយបានច្រើនយូរនឹងទៀតនឹងសាវតាក្រុមហ៊ុនទាំងពីរនេះបាទខ្ញុំសិក្សា3ខែហើយខ្ញុំតាមដាន3ខែទៅហើយមុននឹងខ្ញុំយកមកនិយាយនេះចឹងគេសូមជូនដំណឹងនេះទៅលោកមេធាវីបាទភូមិប៊ុនឆេនបាទក៏ដូចជាជូនដំណឹងដល់អេដងរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងអេដងរដ្ឋការការរដ្ឋការអេដងប្រតិភូទទួលបន្ទុកអគ្គនាយកបាទសោតូអេដងផុសវិនបាទនិងអេដងលោកវិទ្យាទាំងអស់ដែលពាក់ព័ន្ធបាទប្រសិនបើឃើញលិខិតបាទលោកមេធាវីភូមិស្រ័យនេះលោកចម្លងជូនទៅក្រសួងព័ត៌មានបាទខ្ញុំរីករាយនឹងទៅបំភ្លឺប្រសិនបើមានការកោះហៅពីក្រសួងព័ត៌មានទៀតបាទខ្ញុំនឹងទៅបំភ្លឺជូនបាទទៅបំភ្លឺជូនដើម្បីបញ្ជាក់ពីការពិតហើយបញ្ជាក់បន្ថែមអំពីអ្វីដែលលោកខ្ញុំបានផ្សាយកន្លងទៅទាំងពីរ3លើកលើកនេះបាទ3លើកលើកនេះគឺថាលោកឲ្យខ្ញុំបំភ្លឺប៉ុន្តែខ្ញុំត្រូវទៅបំភ្លឺយ៉ាងម៉េចបើអត់ដឹងថាកន្លែងណាដែលលោកឲ្យបំភ្លឺផងព្រោះលោកឲ្យតែលិខិតមកលោកអត់ជាប់ឯកសារផ្ោះតាំងនឹងទី1ទី2ទៀតបាទលោកប្រើពាក្យថាឲ្យបញ្ចប់ការផ្សាយបាទអញ្ចឹងខ្ញុំមិនអាចបញ្ចប់ការផ្សាយបានទេព្រោះលោកមិនមែនជាម្ចាស់អាជ្ញាប័ណ្ណបាទមិនមែនជាក្រសួងសម័យទេណាលោកភុំលោកភុំមុនឈឿនតែលោកភុំមុនឆេនបាទលោករៀនសើរៀនសូត្រច្រើនដែរសម្រាប់បានធ្វើជាមេធាវីអញ្ចឹងលោកមិនអាចបញ្ជាខ្ញុំបញ្ចប់ការផ្សាយបានទេណាបើសិនជាលោកឆ្លាញ់រាប់អានខ្ញុំលោកឃើញខ្ញុំខុសកន្លែងណាប្រាប់កន្លែងខុសមកហើយដាក់វត្ថុតាងដាក់សាក់សៃមកខ្ញុំកែជូនតែបើខ្ញុំមិនកែទេលោកមានសិទ្ធិតាក្នុងនាមលោកតំណាងរបស់ណាត់បាទប្តឹងខ្ញុំទៅតាមណាតាមណីទៅក្នុងស្រេចលោកចុះបាទតាមច្បាប់ទៅអានោះបើសិនជាលោកគិតថាខ្ញុំនិយាយនេះខុសបាទខ្ញុំនិយាយនេះខុសប៉ុន្តែគាត់ថាសុំផ្ដាំឲ្យលោកថាបាទបឹងគុណទូបាទអាក្រក់ល្អសោះខ្មៅបាទបាទសុភូនតោទីប្រសងឃីយូបពុតអស់ពពុះពីបតិកោអមរទេវតាតែថិតទៅតាមទិសទុះសឡោះសោគៀពូលឋានសួរទាំង16ជាន់ថិតទៅមានភូមិផែនដែនបរិពតសមុទ្រផនបមហើយវត្តជាន់ហើយមកពីនថិតទៅទៀតបានតាមបងស្ទឹងបឹងទលេឆ្នេរជលសានៅតាមវិហារពតសមាកលាហោមតាមប្រាំងព្រះសទុះព្រះចិត្តដីនៅដើមប្រស័យមហាពូទិព្រឹកខ្ញុំប្រកាសណាសូមរដ្ឋនីស្ដេចយាងនិមន្តទៅអញ្ជើញណាបើសិនជាខ្ញុំប្រកាសណាផ្សាយព័ត៌មាននេះមិនមានឯកសារមិនមានផោះតាងមិនមានសាក់សៃបាទក្នុងលក្ខខណ្ឌបំភ្លឺបំភ្លៃញុះញង់ដោយការចោទប្រកាន់នៅក្នុងលិខិតបង្គាប់បញ្ជាទាំងពីរច្បាប់របស់លោកមីធាវីភូមិប៊ុនឆេនៅនេះបាទសូមឲ្យខ្ញុំបាទទទួលរងផលកម្មទាំងអស់នេះចុះតែផ្ទុយទៅវិញបាទផ្ទុយទៅវិញប្រសិនបើអ្នកបាទទទួលការងារជំនួសបុគ្គលឬក៏រូបវ័ន្តបុគ្គលបាទដែលជាតំណាងឲ្យក្តីបាទតំណាងបើអាណត្តិឲ្យតំណាងមួយលោកមេធាវីក្តីឬក៏ខាងក្រុមហ៊ុនបាទដែលចោតប្រកាន់យើងខ្ញុំថាជាអ្នកផ្សាយបំភ្លឺបំភ្លៃញុះញង់មែននោះបាទមិនមានការពិតបាទបាទសូមឲ្យលោកក៏ទទួលទូទាត់បើសិនជាចោតយើងខ្ញុំបាទទម្លាក់កំហុសឲ្យយើងខ្ញុំឬដាក់ទោសឲ្យយើងខ្ញុំដោយគ្មានការពិចារណាដោយគ្មានវត្ថុតាងដោយគ្មានការពិតដោយគ្មានសាក្សីនិងដោយគ្មានការពិតបាទសូមឲ្យលោកយើងនៅបាទនឹងបារមីទិសទាំង8នៅក្នុងលោកបាទបារមីវត្តទាំងជា4000បាទបារមីអាកាសទេវតារុក្ខទេវតាភូមិតកទេវតានិងទេវតាទាំងមួយលោកធាតសូមមេត្តាពិតពលរមិលមើលទោសអ្នកដែលពិតនិងអ្នកដែលកុហកបាទដូចថាអ្នកដែលបំភ្លៃការពិតសូមឲ្យទទួលទោសចុះតែបើអ្នកបាទលើកតម្កើងការពិតសូមឲ្យសុខឲ្យចម្រើនតទៅបាទនេះខ្ញុំជម្រាបបែបហ្នឹងបើសិនជាក្នុងផ្លូវលោកលោកប្រាតមានសាក់សៃមានផោះតាំងគឺអាចចោទប្រកាន់បានតែមកក្នុងផ្លូវធម៌បុគ្គលណាធ្វើបុគ្គលនោះទទួលដាំដូងបានដូងដាំស្វាយដាំស្វាយដាំជែកបានជែកមិនមែនដាំជែកបានលហុងទេបាទសូមអរគុណសូមគោរពនឹងជំនឿនេះហើយសូមជម្រាបប៉ុណ្ណឹងថាខ្ញុំអត់មានអី
កែតម្រូវច្រើនយ៉ាងហ្នឹងទៅមានតែប៉ុណ្្នឹងសូមជម្រាបជូនទៅលោកមេធាវីហើយជម្រាបជូនទៅអស់លោកអ្នកស្ដាប់ក៏ដូចជាតំណាងក្រុមហ៊ុនផងហើយសូមបញ្ជាក់ថាមុននេះបន្តិចគឺថាបាតកម្មដុតកង់ឡាននៅមុខអាគារនៃផ្ទះរបស់លោកវ៉ាឈូដានៃក្រុមហ៊ុនបាទអានតាខុនសាល់ទីងតែម្ដងកម្ពុជាតែម្ដងហើយត្រូវបានអភិបាលក្រុងនិងមន្ត្រីពាក់ព័ន្ធលោកកំពុងតែធ្វើការបោះឆ្នោតបន្តនឹងផលិតផលយ៉ាងណាទីហើយផលិតផលយ៉ាងណានោះទីយ៉ាងណានោះថ្ងៃស្អែកបាទយើងខ្ញុំនឹងធ្វើការផ្សាយបន្តបន្ថែមទៀតដើម្បីឲ្យដឹងបាទដល់ឯដល់អស់លោកថាតើអ្វីដែលយើងនិយាយជាការពិតឬមិនជាការពិតហើយក៏សូមជម្រាបលោកបាទភូមិសរាយចុងក្រោយថាយើងមិនអាចបញ្ចប់ការផ្សាយបានទេព្រោះអាជ្ញាប័ណ្ណរបស់យើងនៅមានសុពលភាពនៅឡើយបាទសូមអរគុណ